មាត់ផ្សេងពីពេញមកសមាត់មាត់ស្ដាំពី Fabi ម៉ង់ទៅម៉ង់មុខម៉ង់ទៅមកផ្សេងស្ដាំផ្សេងស្ដាំបង Fabi ពិតជាក៏ក្រៅមែនបងប្អូននេះវត្តមានកីឡាករ Manny Pacquiao ដែលគាត់បានមកទស្សនានៅការប្រកួតរបស់ពេជ្រសម្បត្តិនិង Fabi គឺជាកីឡាករដែលប្រចាំប្រទេសរបស់កម្ពុជាយើងគឺកីឡាករពេជ្រសម្បត្តិនិង Fabi នេះគឺគេភាគច្រើនគេវាយនៅ Saivin Thai Fight នៅប្រទេសថៃគឺល្បីកំដាប់ដៃខ្លាំងឥឡូវនេះប៉ះអ្នកកំដាប់ដៃខ្លាំងដូចគ្នាតើប៉ះកម្ពុជាយើងទៅជាយ៉ាងណាពួកបងប្អូនទស្សនាទាំងអស់គ្នាប៉ះ Direct ស្ដាំពី Fabi Direct ស្ដាំពី Fabi ញាក់ញាក់ចុះញាក់ឡើង Direct ស្ដាំ Direct ស្ដាំពី Fabi Direct ឆ្វេងពីពេជ្រសម្បត្តិតែមិនត្រូវនេះវាយឆ្វេងពីពេជ្រសម្បត្តិតែមិនត្រូវខាក់ទល់ពី Fabi ម៉ាត់ឆ្វេងពីពេជ្រសម្បត្តិចូលចូលពេជ្រសម្បត្តិឆ្វេងស្ដាំពីពេជ្រសម្បត្តិតែមិនត្រូវវិញចេញពី Fabi តែមិនត្រូវដូចគ្នាច្លោះច្លោះច្លោះតាមពីកីឡាករពេជ្រសម្បត្តិចូលម៉ាត់ចុះម៉ាត់ឡើងបដូរទៅប្រូមុខម៉ាត់ប្រូទៅប្រូមុខចូលម្ដាយហើយហ្នឹងហើយម៉ាត់ទៅម៉ាត់មុខចូលចូលចូលបុកចូលច្លោះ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 ស្ដាំចេញពី Fabi Fabi ញាក់ញាក់ញាក់វិញឆ្វេងចេញពីពេជ្រសម្បត្តិតែមិនត្រូវទេចង់រអិលឌូខ្លួនឯង Direct ស្ដាំចេញពីពេជ្រសម្បត្តិដែលស្ដាំពេញពេញសម្បត្តិម៉ាត់លើចេញពេញសម្បត្តិចូលគ្រីជាប់តែម្ដងពុកម៉ែបងប្អូនអញ្ញាកដាលចាប់បំបីចូលដែលស្ដាំពី Fabi កែងឆ្វេងពី Fabi ដែលឆ្វេងពី Fabi ទឹកឆ្វេងពី Fabi ម៉ាត់ស្ដាំពីពេញវត្តឆ្វេងស្ដាំពីពេញសម្បត្តិជង្គង់ឆ្វេងពី Fabi គឺសងទៅសងមកពិតជាល្អមើលពិតជាក៏ក្រើកមែនពុកម៉ែបងប្អូនណាលំដាប់គឺគេវាយយ៉ាងហ្នឹងគឺគេវាយល្អមើលវាយញាក់សាច់តែម្ដងតុលតុលតុលម៉ាត់ឆ្វេងពីពេញសម្បត្តិ Direct ស្ដាំចេញពីពេញសម្បត្តិ Direct ស្ដាំចេញពី Fabi វិញម៉ាត់ឆ្វេងស្ដាំចេញពីពេញសម្បត្តិម៉ាត់ឆ្វេងចេញពី Fabi ម៉ាត់ឆ្វេងស្ដាំចេញពីពេញសម្បត្តិចេញពីសងពី Fabi ផងវិញដែរម៉ាត់ឆ្វេងស្ដាំពីពេញសម្បត្តិដៃពិតជាដូចខ្យល់ជុះបងប្អូន Direct ឆ្វេងស្ដាំពីពេញសម្បត្តិចូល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 បុកវិញចូលមកដៃនេះចង់ជ្រុញបងប្អូនកែងឆ្វេងពីពេញសម្បត្តិ Direct ស្ដាំជាងពេញសម្បត្តិ Direct ស្ដាំជាងពី Fabi វិញច្លោះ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 ម៉ាត់វិញស្ដាំពីពេញសម្បត្តិតែមិនត្រូវទេបងប្អូនម៉ាត់ខាងក្រោមម៉ាត់ពុះ Direct ស្ដាំជាងពី Fabi គឺថយយកតែមែនទេបងប្អូនណាកីឡាក៏ច្លោះច្លោះចេញប៉ិនមិន Direct Direct ស្ដាំជាងពី Fabi ម៉ាត់វិញជាងពីពេញសម្បត្តិណែរតនារួចវិញស្ដាំរិចវិញវិញវិញម៉ាត់វិញស្ដាំចេញពេញសម្បត្តិជង្គង់ចេញពី Fabi ម៉ាត់វិញស្ដាំចេញពេញសម្បត្តិរតនាទៀតរត់រិចស្ដាំរិចវិញស្ដីរិចស្ដាំចូលទាញម្ដាយលើនេះពុតជាកំដាប់ដៃថ្មមែនបងប្អូនចូលចូលពេញសម្បត្តិចូលចូល Direct ស្ដាំចេញពី Fabi ម៉ាត់វិញស្ដាំចេញពីពេញសម្បត្តិតែ Fabi ថយអញ្ញាកដាលប្រាប់ថាបោក Fabi ដូចជាមានរបួសលើផ្ទៃមុខហើយបងប្អូនណាហ្នឹងហើយចូលពីនេះភាគច្រើនគឺគាត់លេងកំដាប់ដៃបងប្អូនអត់មែនលេងសូលេងជង្គង់លេងកែងនេះកែងចេញពីសម្បត្តិមួយមួយហើយ Fabi ក៏កែងផ្សងមួយមួយដែរចូលគ្រីកជាប់បោះជង្គង់វិញស្ដាំផ្សងទៅវិញទៅមកលោកអ្នកក្តារចាប់បំបែកមកកណ្ដាលរិញទៀតហើយតឹកស្ដាំចេញពី Fabi ថាក់ស្ដាំចេញពី Fabi ពេជ្រសម្បត្តិចូលម៉ាត់
ម៉ាត់ផ្សេងស្ដាំចូលផ្ទះពុះទឹកម្ដាយចូលជគុំហោះចេញពី Fabi តែមិនជត្រូវទេម៉ាត់ផ្សេងស្ដាំពីពេញសម្បត្តិម៉ាត់ផ្សេងស្ដាំពីពេញសម្បត្តិ Fabi វាយផ្សេងចេញពី Fabi ចូលគ្រិកជាប់ទីទៅហើយត្រូវអាញាក្ដារចាប់បំបែកចូលម៉ាត់ផ្សេងស្ដាំពីពេញ Fabi គ្រិកជាប់ជគុំស្វែងចេញពីពេញសម្បត្តិចូល direct ស្ដាំចេញពេញសម្បត្តិ direct ស្ដាំបោះជគុំសងទៅវិញទៅសងទៅមកអូចូលចូលពេញសម្បត្តិចូល direct ឆ្វេងស្ដាំបាត់ឆ្វេងមកទៅសងទៅសងមុខសងទៅសមុខណែជ្រុញមកដៃនេះទៅហើយមិនបោះកែងចេញពី Fabi ខុសមកចង់ក្លាប់សតែក្លាប់មិនតន់ពេញសម្បត្តិវៃម៉ាំងនូលប្រុសទៅហើយ direct ស្ដាំចេញពី Fabi direct ស្ដាំតាត់ឆ្វេងចេញពីពេញសម្បត្តិ direct ស្ដាំចេញពី Fabi ចូលមាត់ឆ្វេងស្ដាំចេញពីពេញសម្បត្តិមាត់ឆ្វេងស្ដាំចេញពី Fabi មាត់ឆ្វេងចេញពី Fabi មាត់ឆ្វេងចេញពី Fabi តែមិនជ្រុញទេបងប្អូនមាត់ខុសចេញពី Fabi ចូលពេញសម្បត្តិចូលពីពេញសម្បត្តិបុកមាត់ឆ្វេងចេញពី Fabi មាត់ស្ដាំចេញពី Fabi ពេញសម្បត្តិមិនតន់មាត់ចេញមកដៃមាត់ចេញពីពេញសម្បត្តិវិញមាត់ដៃជ្រុញទៅលើបងប្អូនចូលកំដាប់ដៃពេញសម្បត្តិពិតជាកំដាប់ដៃថ្មមិនខំម៉ង់មាត់ឆ្វេងស្ដាំឆ្វេងណាំក៏ពុះនេះពិតជាក៏ក្រើកហើយបងប្អូនចូលមាត់ឆ្វេងចេញពីពេញសម្បត្តិមាត់ឆ្វេងចេញពីញត់មាត់ស្ដាំចេញពី Fabi មាត់ឆ្វេងស្ដាំពីពេញសម្បត្តិអញទៅកែងមកសងទៅសងមកពិតជាក៏ក្រើកឥឡូវចាប់ដើមបំបែកមកកដាលរេងជ្រៀមបងប្អូនដោយសារតែគាត់ចូលគ្រិអោបជាប់ចឹងធ្វើអីមិនចេញម៉ាត់ឆ្វេងស្ដាំពីពេញសម្បត្តិណែមកដៃជ្រុញជ្រើសចូលពេញសម្បត្តិចូលពេញសម្បត្តិជគុំបោះ Fabi ជគុំបោះពេញសម្បត្តិសងទៅវិញដែរចូលម៉ាត់ឆ្វេងពីពេញសម្បត្តិម៉ាត់ឆ្វេងចេញពេញសម្បត្តិម៉ាត់ឆ្វេងស្ដាំចេញពីពេញសម្បត្តិបេសកាគឺមិនតិចបោះជគុំឆ្វេងចេញពីពេញសម្បត្តិចូល direct ស្ដាំចេញពី Fabi direct ស្ដាំចេញពី Fabi ត្រូវអាញាក្ដារចាប់បំបែកទីទៅហើយបងប្អូនណាតាត់ឆ្វេងចេញពីពេញសម្បត្តិ direct ស្ដាំឆ្វេងចេញពេញសម្បត្តិដែលរាច់ឆ្វេងស្ដាំចេញពី Fabi សងវិញពីពេញសម្បត្តិប៉ាត់តោប៉ាត់មកប៉ាត់តោប៉ាត់មកពិតជាជូរចិត្តមែនបងប្អូនប៉ាត់ស្វែងឲ្យពេញសម្បត្តិចង់រអិលជើងនូនណាណែដែលរាច់ស្ដាំចេញពេញសម្បត្តិតាមម៉ាត់ឆ្វេងចេញពីពេញសម្បត្តិ Fabi រត់សុតឯងបងប្អូនណាដល់ទឹក3នេះដូចជាទប់នៅកម្លាំងពេញសម្បត្តិមិនបានក៏បានថំថយកម្លាំងហើយក៏បានថយថយតាត់ឆ្វេងឲ្យពេញសម្បត្តិដែលរាច់ស្ដាំចេញពី Fabi ចូលមាត់ស្ដាំចេញពេញសម្បត្តិណែផ្វេងស្ដាំផ្វេងស្ដាំណែទៅហុយផ្វេងស្ដាំពិតជាក៏ក្រើកមែនបងប្អូនអើយបើសិនតែ Fabi នេះឈួរដូចមិនដឹងថាទៅជាយ៉ាងណាគឺទុបបោះពេញសម្បត្តិហើយបងប្អូនហើយ Fabi ដូចជាប៉ោងមុខហើមក្រោកច្រមុះទៅហើយហ្នឹងហើយ
ចូលចូលចូលពីពេជ្រសម្បត្តិណែនៅវិញពុះមកដៃចូលណែនតែម្ដងអត់មានចំក្រោមទេបងប្អូនគឺមើលច្បាស់ច្បាស់ហ្នឹងហើយ្វែងស្ដាំវិញដាំចេញពេជ្រសម្បត្តិហ្វាប៊ីអស់ហើយបងប្អូនដូចជាចង់រត់សន្លប់ហើយទៅមិនទៅឬក៏យ៉ាងណាណែកីឡាករហ្វាប៊ីនេះគឺតាន់ទៅឌូលបាត់ទៅហើយបងប្អូនណាមិនងាយសន្លប់ទេចូលដៃរបស់ពេជ្រសម្បត្តិរອບរួយដៃហើយពេជ្រសម្បត្តិក៏ចូលដៃរបស់ហ្វាប៊ីរອບរួយដៃដូចគ្នាតែមុខពេជ្រសម្បត្តិតាន់ចឹងបងប្អូនណាស់ដរិចឆ្វេងស្ដាំឆ្វេងស្ដាំស្រោយស្វាយផ្កាពីហ្វាប៊ីដំរីស្វាយការចេញពីពេជ្រសម្បត្តិវិញជាគង់របស់ពេជ្រចេញពីពេជ្រសម្បត្តិវិញញ៉ាក់ដាប្រាថាបុកពេជ្រសម្បត្តិចូលចូលដរិចស្ដាំចេញពីហ្វាប៊ីថយថយពេជ្រសម្បត្តិតាមតាមពេជ្រសម្បត្តិតាមម៉ាត់ឆ្វេងចេញពីពេជ្រសម្បត្តិម៉ាត់ឆ្វេងស្ដាំចេញពីហ្វាប៊ីម៉ាត់ស្ដាំម៉ាត់ឆ្វេងចេញពីពេជ្រសម្បត្តិម៉ាត់ឆ្វេងស្ដាំចេញពីពេជ្រសម្បត្តិហ្វាប៊ីអោបពេជ្រសម្បត្តិជាប់ទៅហើយពិតជាក៏ក្រើកមែនគូនេះបងប្អូនបងប្អូនចូលដរិចស្ដាំចេញពីពេជ្រសម្បត្តិចូលមុខឆ្វេងពេញពីពេជ្រសម្បត្តិតុបឆ្វេងចេញពីពេជ្រសម្បត្តិឆ្វេងស្ដាំឆ្វេងស្ដាំម៉ាត់ឆ្វេងស្ដាំចេញពីពេជ្រសម្បត្តិលើក្រោមហ្វាប៊ីរៀងខំថយកម្លាំងចាំងពេជ្រសម្បត្តិទៅហើយបងប្អូនបងប្អូនចូលចូលពេជ្រសម្បត្តិចូលចូលតុបឆ្វេងពីពេជ្រសម្បត្តិវិញឆ្វេងម្ដាយចេញពីពេជ្រសម្បត្តិម៉ាត់ម៉ាត់ឆ្វេងស្ដាំចេញពីពេជ្រសម្បត្តិតែទៅហើយទៅទៅមិនទៅមិនទៅទេបងប្អូនហ្វាប៊ីដូចជាថំថយកម្លាំងមែនទេណាជ្រុតកម្លាំងហើយចូលចូលមកសោយតម្រៃថ្វាយផ្កាមួយខុសជាប់ទឹកទី3ទៅហើយពុកម៉ែបងប្អូនហ្នឹងហើយពិតជាក៏ក្រើកមែនពុកម៉ែបងប្អូនពិតជាក៏ក្រើកគឺក្រើកហើយអូនៅពុកម៉ែបងប្អូនមិនតាន់ជាប់ទឹកទី3ទេហ្នឹងហើយចូលចូលពេញសម្បត្តិចូលចូលចូលអូជាប់នេះបានជាប់ទឹកទី3ហ្មងខ្ញុំស្មានតែជាប់ទឹកទី3ឃើញពេញសម្បត្តិគាត់ជ្រោងដៃឡើងទៅលើពិតជាវ័យក៏ក្រើកខ្លាំងមែនទែនបងប្អូនណាហ្នឹងហើយគឺវ័យនេះវ័យអស់ពីចិត្តពីថ្លើមពីពុះពីពងហើយពុកម៉ែបងប្អូនវ័យវ័យយកតែមែនទែនហ្នឹងបងប្អូនការប្រកួតមួយនេះគឺបានជ័យជំនះទៅលើកីឡាករកម្ពុជាយើងគឺកីឡាករពេជ្រសម្បត្តិគាត់ទទួលជ័យជំនះដោយបន្ទុកពីកីឡាករ Fabi Lozi ឈ្មោះពេញរបស់គេ Fabi Lozi ហ្នឹងហើយតែខ្ញុំអធិប្បាយហៅឈ្មោះគាត់វិញពេជ្រពិបាកហៅអញ្ចឹងខ្ញុំហៅតែ Fabi Fabi ទៅហ្នឹងហើយនៅអរគុណច្រើនសម្រាប់ការទស្សនារបស់ពុកម៉ែបងប្អូនដែលតែងតែចូលទស្សនានៅ Channel YouTube របស់ខ្ញុំបើខ្ញុំអធិប្បាយទៅខុសឆ្គងឬក៏លើសលុះមិនត្រូវត្រង់អក្ខរាវិរុទ្ធត្រង់កន្លែងណាឬក៏និយាយទៅមិនចំពេលតើកីឡាករប្រកួតម្ដងម្ដងនោះសូមពុកម៉ែបងប្អូនអធិស្ឋានផងបាទហ្នឹងហើយសូមជួបគ្នានៅវីដេអូក្រោយៗទៀតបាទហើយបើពុកម៉ែបងប្អូនបានឃើញនៅវីដេអូខ្ញុំហើយសូមជួយចុច Like Subscribe ឲ្យម្នាក់មួយផងបាទសូមអរគុណសូមជម្រាបលា